បន្ទាប់ពីចិននិងវៀតណាមបានរឹតបន្តឹងការនាំចេញប្រេងឥន្ធនៈកម្ពុជាកំពុងស្វែងរកទិញប្រេងឥន្ធនៈពីសិង្ហបុរីនិងម៉ាឡេស៊ីដើម្បីអាចបន្តផ្គត់ផ្គង់ដំណើរការនេះជាការអះអាងរបស់លោកកែវរតនៈរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី18មីនានេះការអះអាងរបស់រដ្ឋមន្ត្រីរាយនឹងធម្មពលកម្ពុជាដូចនេះធ្វើឡើងនៅក្នុងបរិបទដែលពិភពលោកកំពុងជួបវិបត្តិប្រេងឥន្ធនៈឡើងថ្លៃដោយសារតែចំនួននៅតំបន់មជ្ឈិមបូព៌ានៅក្នុងភាពតានតឹងនៃសង្គ្រាមនៅមជ្ឈិមបូព៌ាកម្ពុជាកំពុងស្វែងរកការផ្គត់ផ្គង់ប្រេងឥន្ធនៈបន្ថែមទៀតពីទីផ្សារដទៃក្រៅពីចិននិងវៀតណាមលោកកែវរតនៈរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលបានថ្លែងប្រាប់សារព័ត៌មាន Reuters ថាកម្ពុជាកំពុងនាំចូលប្រេងឥន្ធនៈបន្ថែមទៀតពីប្រទេសសិង្ហបុរីនិងម៉ាឡេស៊ីបន្ទាប់ពីចិននិងវៀតណាមបានកាត់បន្ថយការនាំចេញប្រេងឥន្ធនៈរបស់ខ្លួនសូមជម្រាបថាចិននិងវៀតណាមបានសម្រេចរឹតបន្តឹងការនាំចេញប្រេងឥន្ធនៈរហូតដល់ចុងខែមីនាឆ្នាំ2026ដើម្បីទុកសម្រាប់ផ្គត់ផ្គង់តម្រូវការនៅក្នុងស្រុកទោះជាយ៉ាងណានឹងបើតាមលោកកែវរតនៈកម្ពុជានៅតែអាចនាំចូលប្រេងឥន្ធនៈបន្តិចបន្តួចពីប្រទេសចិននិងថាភាពជាដៃគូជាមួយអ្នកផ្គត់ផ្គង់ប្រេងឥន្ធនៈធំដូចជា Total និង Chevron នៅតែអាចឲ្យកម្ពុជាកាត់បន្ថយហានិភ័យនៃការខ្វះប្រេងឥន្ធនៈទោះជាយ៉ាងណារដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលរូបនេះដដែលមិនបានបញ្ជាក់ទេថាតើប្រេងឥន្ធនៈដែលកម្ពុជាទិញពីសិង្ហបុរីនិងម៉ាឡេស៊ីនឹងមកដល់កម្ពុជានៅពេលណានោះទេបើយោងតាមទិន្នន័យ Kepler ការនាំប្រេងសាំងនិងប្រេងម៉ាស៊ូតពីម៉ាឡេស៊ីនិងសិង្ហបុរីមកកម្ពុជាក្នុងរយៈពេល18ថ្ងៃដំបូងនៃខែមីនាឆ្នាំ2026នេះបានកើនឡើងជាង 25% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2025តែទិន្នន័យដដែលក៏បានបង្ហាញផងដែរថាការនាំចូលប្រេងឥន្ធនៈពីប្រទេសទាំងពីរមកកម្ពុជាបានធ្លាក់ទាបជាង 40% បើធៀបនឹងរយៈពេល18ថ្ងៃចុងក្រោយក្នុងខែកុម្ភៈឆ្នាំ2026មានន័យថាកម្ពុជាបាននាំចូលប្រេងឥន្ធនៈពីសិង្ហបុរីនិងម៉ាឡេស៊ីក្នុងតួលេខមួយខ្ពស់ក្នុងខែកុម្ភៈកន្លងទៅគួរជំរាបជូនថាប្រទេសថៃនិងវៀតណាមជាអ្នកផ្គត់ផ្គង់ប្រេងឥន្ធនៈដ៏ធំឲ្យកម្ពុជាក្នុងរង្វង់ 60% នៃការនាំចូលប្រេងឥន្ធនៈសរុបប្រចាំឆ្នាំ2024របស់កម្ពុជាខណៈសិង្ហបុរីនិងម៉ាឡេស៊ីមានត្រឹមជិត 1/3 ប៉ុណ្ណោះនេះបើតាមទិន្នន័យមជ្ឈមណ្ឌលពាណិជ្ជកម្មអន្តរជាតិទោះជាយ៉ាងណារដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលលោកកែវរតនៈបានអះអាងថាកម្ពុជាមិនបានប៉ះទង្គិចទាំងស្រុងពីវិបត្តិប្រេងឥន្ធនៈជាសកលដោយសារតែសង្គ្រាមអាមេរិកនិងអ៊ីស្រាអែលលើអ៊ីរ៉ង់ទេព្រោះកម្ពុជាបានប្រើប្រាស់ច្រើននៅធម្មពលអគ្គិសនីដែលកកើតឡើងវិញបើតាមលោកកែវរតនៈនៅក្នុងស្ថានភាពមិនប្រកបប្រជានៃវិបត្តិប្រេងឥន្ធនៈក្នុងពិភពលោកពេលនេះប្រទេសសមាជិកអាស៊ានត្រូវពន្លឿនការតភ្ជាប់បណ្ដាញធម្មពលរវាងគ្នាទៅវិញទៅមកព្រោះបណ្ដាញធម្មពលអាស៊ានជាមធ្យោបាយដ៏ល្អបំផុតសម្រាប់រក្សាភាពធន់ជាងពេលបច្ចុប្បន្នដកស្រង់ដោយតំបន់សុខភាព